អ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ឆានែល YouTube Ema Thy Thy នៅពេលនេះសូមជូននូវព័ត៌មានសិល្បៈសម្រាប់ព័ត៌មានទីមួយនេះដែរគឺដាក់ចំណងជើងថាខ្ញុំសម្រាលកូនហើយមកមាត់គួរឲ្យខ្នាញ់ណាស់ចាអញ្ចឹងអបអរសាទរទៅដល់តារាកំប្លែងចាគឺអ្នកនាងខ្ញុំបានសម្រាលកូនដោយសុវត្ថិភាពដែលមានដាក់ឈ្មោះថាចាមង្គលតាំងពីតន្ទឹងរងចាំយ៉ាងអន្តរសាអស់រយៈពេលជាង 9 ខែកន្លងមកក្នុងនោះដែរប្រហែលនាទីមុននេះតារាកំប្លែងរូបនេះក៏បានបង្ហោះរូបថតបង្ហាញមកមាត់កូនទៅនឹងកើតមានមកមាត់គួរឲ្យខ្នាញ់និងគួរឲ្យស្រឡាញ់ខ្លាំងណាស់ជាពិសេសមើលទៅមុខមាត់ចាំមើលទៅសុខភាពនិងមានសុខភាពចាស់ទាំងម្ដាយហើយនិងកូនលើពីនេះខ្ញុំក៏បង្ហោះនៅរូបភាពអមនិសាថាអរគុណណាស់អំពូមីងដែលបារម្ភពីសុខទុក្ខខ្ញុំនិងកូនពេលនេះខ្ញុំនៅមន្ទីរពេទ្យ ដែលទទួលបានការថែទាំយ៉ាងល្អចាំស្រុកខ្លួនបន្តិចខ្ញុំឡាយឲ្យបងប្អូនបានមើលដែរក្រៅពីឃើញបែបនេះក៏មានបណ្ដាមិត្តសិល្បករក៏ដូចជាអ្នកគ្រប់គ្រងជាច្រើន ចូលរួមអបអរសាទរចំនួនគ្រួសារតារាស្រីរូបនេះនឹងជូនពរឲ្យជួបតែសុភមង្គលបែបនេះជារៀងរហូតចាអញ្ចឹងបន្តពីចាប់ដៃគ្នាចាជាមួយនឹងស្វាមីណាចា ឥឡូវនេះដែរគឺថាបានចំណងដៃជាបុតមួយហើយចាជាមួយនឹងលោកកៃដនឹងចាចាហើយមើលទៅមុខមាត់គឺថាគួរឲ្យខ្នាញ់ដែរម្ដងណាចាបន្តជាមួយនឹងព័ត៌មានយើងជាបន្តទៀតចាកន្លែងមកមើលខាងស្រីស្អាតចា NG វិញម្ដងចាដែលកំពុងតែកកកខ្លាំងជាមួយនឹងចំនួនចាអនឡាញរបស់គាត់ចាអញ្ចឹងសម្រាប់ថ្ងៃខួបកំណើតចា មិនតន់ដល់ថ្ងៃខួបកំណើតផងប៉ុន្តែចាអេនជីគឺទទួលបានឡានកាដូឡានតម្លៃរាប់ម៉ឺនដុល្លារពីស្វាមីបច្ចុប្បន្ននេះអេនជីគឺជាអតីតតារាចម្រៀងស្រីនៅក្នុងផលិតកម្មសាន់ដេមិនបានប្រឡូកក្នុងវិស័យចម្រៀងទៀតទេតែរូបនាងគឺនៅតែធ្វើឲ្យហ្វេនហ្វេនមានការចាប់អារម្មណ៍ជានិច្ចជាមួយនឹងជីវិតប្រចាំថ្ងៃតាមរយៈបណ្ដាញសង្គមផងដែរ ក្នុងនោះដែរមករយៈចុងក្រោយនេះអេនជីក៏កាន់តែធ្វើឲ្យអ្នកគ្រប់គ្រងទាំងអស់ច្រណែនជាមួយនឹងជីវិតក្រៅរង្វង់សិល្បៈដែលកំពុងតែកាក់កបយ៉ាងខ្លាំងក្នុងការប្រកបមុខរបររកស៊ីផ្ទាល់ខ្លួនជាពិសេសនោះគឺជាប់ឈ្មោះជានារីដែលមានសំណាងមានទាំងទ្រព្យសម្បត្តិហូរហៀរព្រមទាំងមានស្វាមីសង្ហាដែលតែងយល់ចិត្តនិងយកចិត្តទុកដាក់ស្ទើរគ្រប់ជំហានថែមទៀតផង អ្វីដែលកាន់តែពិសេសថ្មីៗនេះតារាស្រីរូបនេះគឺបានបង្កភាពភ្ញាក់ផ្អើលសាជាថ្មីតាមរយៈការបង្ហោះរូបភាពបើកបង្ហាញកាដូដែលស្វាមីសំណព្វចិត្តជូនសម្រាប់ថ្ងៃខួបកំណើតមុនមួយខែជារថយន្តស៊េរីទំនើបពណ៌សថ្មីស្រឡាំងដែលមានតម្លៃមិនតិចជាង 10,000 ដុល្លារនោះទេតាមរយៈរូបភាពប្រមាណសន្លឹកនោះគេអាចមើលឃើញថាNG ហាក់ដូចជាមានស្នាមញញឹមបិទមាត់មិនចិត្តនោះទេក៏ដូចជាបង្ហាញអារម្មណ៍រំភើបចិត្តចាស់ មិនស្ទើរនោះទេអមជាមួយនឹងសាថារឿងដែលចាំបាច់ធ្វើបានច្រើនហើយថ្ងៃនេះធ្វើរឿងដែលត្រូវចិត្តម្ដងនំសមាជិកថ្មីស្រីសចូលផ្ទះអរគុណប្តីសម្រាប់កាដូខួបមុនមួយខែក្រោយពីឃើញបែបនេះហើយក៏មានបណ្ដាអ្នកគាំទ្រជាច្រើនរូបចូលរួមអបអរសាទរដល់អតីតតារាចម្រៀងរូបនេះគ្រប់គ្នាថែមទាំងសរសើរដល់រូបនាងថាជានារីដែលមានសំណាងជាជីវិតដែលគ្រប់គ្នាប្រាថ្នាចង់បាន ចាអញ្ចឹងឥឡូវនេះដែរយើងបន្តពីជួបជាមួយនឹងសិស្សស្អាត NG ចាយើងក៏លើកមកមើលព័ត៌មានយើងចុងក្រោយមួយទៀតឯនេះវិញចាដែលដាក់ចំណងជើងថាសូវីសានឹងស្វាមីចាគឺសាងស្នេហ៍ផ្អែមល្ហែមចាសិនគ្រប់ប្រទេស ចាអញ្ចឹងគឺការពិពេលថ្មីៗកន្លងមកនេះលោកអ្នកបានដឹងហើយថាតារាចម្រៀងអ្នកនាងស៊ូវីសាចាដែលជាតារាចម្រៀងប្រចាំនៅផលិតកម្មចារស្មីហងមាសហ្នឹងគឺគាត់បានបង្កើត challenge មួយដែលបង្ហាញពីប្រទេសដែលខ្លួននឹងស្វាមីហ្នឹងធ្លាប់បានទៅកំសាន្តរួមគ្នាចាហើយនៅក្នុងនោះផងដែរក៏ធ្វើឲ្យអ្នកគ្រប់គ្រងលន់មាត់ចាសរសើរមិនដាច់នោះទេចាពីសុភមភាពស្នេហារបស់អ្នកទាំងពីរគឺពិតជាមានភាពផ្អែមល្ហែមល្អុកល្អើនឹងគ្នាចាពីមួយថ្ងៃទៅមួយថ្ងៃ តាមរយៈរូបដែរតារាចម្រៀងស្រីរូបនេះបានបង្ហោះនោះគឺឃើញថាប្រទេសជាច្រើនដែលនាងនឹងស្វាមីធ្លាប់បានទៅសាងអនុស្សាវរីយ៍ជាមួយគ្នានោះចាគឺរួមមានបារាំងស្វីសអ៊ីតាលីអាល្លឺម៉ង់អេស្ប៉ាញម៉ូណាកូនិងប្រទេសជាច្រើនទៀតដែលមានជាង10ប្រទេសផ្សេងទៀតចា
ដែលមានអនុក្នុងផ្ទៃនឹងចំនួន5ខែផងដែរចា ຈຶ່ງຕຸສະນາປີຮູບພຽບໃນແນັກຕັ້ງປີບານຕະເລງຈາຄືຖ້າສະຫຼອດສະອາດແມ່ນແຕ່ນຈາຄືຖ້າຈຽງ 10 ປະເທດອັນນອກຈາຈຶ່ງແນັກນາໄດ້ບານປະເທດນາຄະໄດ້ກໍມີໃນຂອງ channel ຂອງກອດນັ້ນບັງຮອດຮູບພຽບໃຫ້ແທກຕາ